ចាក់ទស្សនីយជនជាទីមេត្រីកូនប្រុសរបស់សម្ដេចធិបតីហ៊ុនម៉ាណែតគឺកុមារារិទ្ធិសិទ្ធបានប្រឡងជាប់ចំណាត់ថ្នាក់លេខ1នៅក្នុងកាវីធីធ្វើតេស្តគណិតវិជាលំដាប់ពិភពលោក1នោះគឺកាវីធី Karibob Math Contest ដែលកាវីធីនេះគឺមានការចូលរួមពីបេក្ខជនប្រមាណជាង2300នាក់មកពីជុំវិញពិភពលោក អបអរសាទរកមារារទ្ធិសិទ្ធកូនប្រុសសម្តេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានទទួលចំណាត់ថ្នាក់លេខ1នៅក្នុងការប្រឡងកណិតវិទ្យានៅក្នុងកម្មវិធី Karibou Mathematical Contest ក្នុងក្រុមចំណោមអ្នកចូលរួម2358អ្នកជុំវិញពិភពលោកសម្តេចធិបតីហ៊ុនម៉ាណែតបានថ្លែងសារនៅលើបណ្ដាញសង្គមហ្វេសប៊ុកកាលនៅថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2023នេះថាកូនប្រុសរទ្ធិសិទ្ធបានផ្ដាល់នៅកដោធំមួយសម្រាប់ខ្ញុំនិងភរិយានោះគឺជាលទ្ធផលប្រឡងកណិតវិទ្យារបស់ គាត់នៅក្នុងកម្មវិធី Caribou Maximatic Contest ដែលគាត់បានទទួលចំណាត់ថ្នាក់លេខ1នៅក្នុងចំណោមអ្នកចូលរួមប្រឡង2358អ្នកពីបណ្ដាប្រទេសផ្សេងៗនៅក្នុងពិភពលោក